សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទអនុញ្ញាតសូមជម្រាបសួរដល់បងប្អូនជាទីគោរពរាប់អានយើងត្រឡប់មកវិញសម្រាប់វីដេអូ clip ថ្មីដែលជាការបង្ហាញទៅនឹង website 3នៅក្នុងការជំនួយនៅក្នុងការរចនាឬក៏ការទាញយកទៅលើ PNG ឬក៏ការទាញយកទៅលើវីដេអូ background បាទហើយវាមាន resource ច្រើនឥឡូវកុំឲ្យខាត់ពេលយើងចូលមើលទាំងអស់គ្នានៅក្នុង website 3នេះតាមពិតខ្ញុំប្រើជាយូរឆ្នាំណាស់មកហើយគ្រាន់តែមិនដែលបានចែកម្លែកឲ្យបងប្អូនហើយបងប្អូនខ្លះក៏បានឃើញក៏បានស្គាល់ដែរមិនថាអត់ស្គាល់ទេវាមិនមែនជា website របស់ private ទេបាទជា website មួយដែលវាស្តៀងនឹងដែរអញ្ចឹងអ្នកគ្នាគាត់ចូល Google account មកហើយអ្នកគ្នាវាយពាក្យថា VTC នេះបាទនេះបាទ VTC នឹងតាមពិតមានបងប្អូនខ្លះធ្វើប៉ុន្តែខ្ញុំឃើញនៅមានចន្លោះខ្លះដែលខ្ញុំចង់បង្ហាញបន្ថែមទៀតតទៅនឹងអស់ហ្នឹងហើយវាមាន3ដល់ website តែមួយដែលគេបង្កើតនៅក្នុងហ្នឹងអញ្ចឹងអ្នកគ្នាអាចចុចទៅលើឈ្មោះវាមកបាទអញ្ចឹងវាបានអាប់ដេតថ្មីតទៅនឹងទាំងអស់ហ្នឹងដែលវាបានប្រកបបើតាមខ្ញុំដឹងគេហទំព័រនេះប្រហែលជាដូចជាជនជាតិអីនេះអ្នកធ្វើបើមិនបើវាថៃហ្នឹងខ្ញុំធ្លាប់ឃើញតែធ្វើអីគេ free ច្រើនហើយអ្នកគ្នាមកមើលកន្លែងហ្នឹងខ្ញុំអត់តលំអត់អាប់ផ្សេងទេគ្រាន់តែខ្ញុំចង់មកប្រាប់តកតងទៅនឹងអូសមកក្រោមនេះអ្នកគ្នានឹងឃើញមានប្រភេទនេះឃើញទេ network vonវាហ្នឹងវាមាន Brozzy VTC ហើយនឹង VDC ដែលខ្ញុំប្រើហើយខ្ញុំក៏ប្រើអានេះដែរនេះបាទឃើញទេ VDC ខ្ញុំប្រើហើយអានេះមិនមែនទេបាទដូចថាខ្ញុំ copy នេះអូខេអញ្ចឹងVTC ខ្ញុំប្រើដែរនេះបាទ VTC ហ្នឹងហើយនេះខ្ញុំគាត់ថា open new មួយមកវានឹងឃើញ load ទៅហើយបាទនេះបាទឃើញទេអាហ្នឹងក៏ល្អដែរក៏ល្អច្រើនដែរហើយមួយទៀតយើងប្រើទៅលើ VTC នេះបាទនេះ VTC ដែលខ្ញុំប្រើហើយខ្ញុំបានវីដេអូនេះខ្ញុំបានចេញពីមុនមកហើយតកតងទៅនឹង template វាមួយចំនួនដែលយើងអាចប្រើសម្រាប់ដូចជា product promotion ផ្សេងដែលវាមានច្រើនហើយនេះ new category វាដែលវាឲ្យយើងជ្រើសរើសតកតង after effect នេះក៏មានដែរនេះ after effect អានេះជា Camtasia អី area animal wildlife art background nature sky slow motion អី water អីនេះ travel urban អីនេះក្នុងនេះ abstract water អីនេះក្នុងនៅក្នុងនេះវាមានប្រភេទដែលគេហៅថាជា motion background ដែលយើងអាចប្រើហើយវាបើវាដាក់អញ្ចេះបានថាវាលក់បាទតែវាអត់ដាក់ចេះទេគឺវាធម្មតាអញ្ចេះបាទវាស្តៀងគ្នាបាទហើយវាមានផ្សេង 4K 4A stock អីនេះនៅក្នុងនេះអ្នកអាចមើលដល់ឆ្វេងដៃនេះបាទ stock photo នេះដល់ហើយអានេះខ្ញុំបិទមួយសិនខ្ញុំមើលនេះបាទមួយនេះណាអានេះគឺសំខាន់ដែលខ្ញុំធ្លាប់បានពី website នឹងដែរវាតកតងនេះគេហៅថាជាប្រភេទដែលគេឲ្យឈ្មោះថា photo style បាទ photo style អញ្ចឹង photo style នេះគឺយកមកប្រើគឺច្រើនបាទអញ្ចឹងខ្ញុំអាច copy នៅក្នុងហ្នឹងហើយខ្ញុំនឹងយកត្រឡប់មកវិញហើយខ្ញុំទៅ research វាតើឲ្យវាចេញប្រភេទ photo style page ហ្នឹងមកដើម្បីខ្ញុំបង្ហាញថាតើវាមានលក្ខណៈវិសាសនេះគេ photo style ជានៅក្នុងនោះវាមាន style នេះក៏ជា photo style goal ដែរអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលបាទអានេះខ្ញុំបានផ្ញើនៅក្នុងក្រុមហើយវាមានដល់300អីហ្នឹងគឺមានអស់ហើយនេះតែខ្ញុំធ្លាប់បានផ្ញើឲ្យបងប្អូនទាំងអស់គ្នាច្រើនតកតងនឹង photo style អញ្ចឹងនៅពេលដែលខ្ញុំ download អ្នកគ្នាមកមើលពាក្យ download វានៅកន្លែងនេះហើយ download មកហើយរងចាំបន្តិចបាទរងចាំបន្តិចវានឹង load ចូលវានឹង download ចប់បាទឥឡូវវាទៅហើយអញ្ចឹងអានេះវាមានអី texture វាមានតកតង live flare វាមានអីនិយាយទៅអ្នកគ្នាអាចផ្សំផ្គុំនៅក្នុងនេះឃើញទេហ្នឹងគឺជាអ្វីដែលអ្នកគ្នាអាចប្រើដើម្បីធ្វើតកតងអក្សរមួយចំនួនបាទឃើញទេនេះវាមានច្រើនទៅរាប់មិនអស់បាទ resource ដែលអ្នកគ្នាប្រើនេះគឺតែស្ទើរតែវារាប់មិនអស់ទេបាទឥឡូវអានេះមួយទៀតសុំមកនេះមួយទៀតមើលបាទនេះអត់ទេដដែលទេចានេះបាទនេះជា texture style បាទ texture style មិនដឹងជាអានេះប្រហែលជា style ហ្នឹងមិនដឹងជា style ផ្នែកឥឡូវខ្ញុំនឹងទៅយក style នេះហើយខ្ញុំនឹងទៅពលា file វាមួយបាទខ្ញុំទៅលា file មួយសិន
và lớnខ្ញុំបានហើយចឹងវាមាន6ខ្ញុំទៅបើក Photoshop ពេលខ្ញុំបើក Photoshop មកហើយខ្ញុំនឹងទាញវាទម្លាក់នៅក្នុងនេះ style នេះបាទអញ្ចឹងបើសិនជាគ្នាអត់ឃើញ style នេះទេអ្នកគ្នាមកមើលពាក្យ style នេះបាទហើយវាចេញឲ្យអញ្ចឹងខ្ញុំទៅទាញទម្លាក់វាមកបាទនេះខ្ញុំទាញទម្លាក់ចូលក្នុង style ហ្នឹងវានឹង load នៅខាងក្រោមបាទនេះ style នេះបាទនេះ style ទឹកមាសអញ្ចឹងនៅពេលដែលខ្ញុំវាយអក្សរខ្ញុំវាយអក្សរថាPhotoshop style ឧទាហរណ៍បាទហើយនៅគ្នាបរិយា font វាមកបរិយាធំឧទាហរណ៍ខ្ញុំទៅដូរ font មួយដើម្បីឲ្យវារាងធំបន្តិចអញ្ចឹងអ្នកគ្នាគ្រាន់តែចុចទៅលើវានេះឃើញទេឃើញស្អាតទេអញ្ចឹងចុចទៅលើវាមកគឺស្អាតហើយអ្នកគ្នាប្រើស្រួលហើយបើសិនអ្នកគ្នាចង់បាន font ខ្មែរខ្ញុំ copy font ខ្មែរខ្ញុំទៅដូរឈ្មោះ font ខ្មែរសិននេះបាទខ្ញុំវាយពាក្យថាគំរូ mode អក្សរបាទ2023ឧទាហរណ៍ឃើញទេហ្នឹងហើយដែលវាជាកន្លែងដែលយើងអាចយកមកបានហើយយើងមើលនេះបាទវាមានទឹកមាសវាមានអីចឹងហ្នឹងហើយបាទនេះ mode ខ្ញុំថ្មីផ្សេងទេបាទឃើញទេហ្នឹងហើយយើងត្រឡប់មកវិញទៅកាន់ website គេហទំព័រហ្នឹងបាទអានេះគឺផ្សេងអញ្ចឹងអ្នកគ្នាអាចទាញយកវាយកទៅប្រើសម្រាប់ការប្រើប្រាស់ផ្សេងៗទៅថៃទាំងអស់ហ្នឹងដែលយើងអាចប្រើនេះដល់នេះអីក៏សិតត្រូវការដែរបាទមិនមែនអត់ត្រូវការទេនេះដល់នេះអីនេះឃើញទេហ្នឹងហើយដែលអក្សរផុសឲ្យទាញយកវាទៅឡើងមិញទៅបាទនៅក្នុង Photoshop បាទ Photoshop វាអាចទាញនៅក្នុងនេះបានអ្នកគ្នាអាចមកមើលដូចជាកន្លែងនេះបាទ style នេះចុចកន្លែងអក្សរ3នេះហើយមកពេល import style នេះក៏យកបានដែរបាទឥឡូវបើចង់ដឹងខ្ញុំសាកឲ្យមួយទៀតឲ្យអ្នកគ្នាមើលអានេះខ្ញុំធ្លាប់ប្រើហើយខ្ញុំធ្លាប់មានហើយប៉ុន្តែខ្ញុំមើលអាណាដែលខ្ញុំមិនទាន់បានប្រើអានេះជា file over text អតិចវាលក់អានេះដូចជាខ្ញុំមានហើយអា80នេះខ្ញុំមានហើយនេះអូខេឥឡូវខ្ញុំសាកមើលទឹកនេះមួយចុះអា text អញ្ចឹងខ្ញុំទៅសាកវាមួយជាមួយវាចេញវាមិនណាខ្ញុំតេស្តមួយទៀតនិយាយទៅខ្ញុំដោយសារវាអត់មានពេលក្នុងការ download ទៅចេះតែចង់បង្ហាញអ្នកគ្នាទៅអក្សរទាំងអស់ហ្នឹងបាទឥឡូវបានមួយទៀតដែរខ្ញុំទៅពលាសិនខ្ញុំទៅពលា file ដូចគ្នាអូខេនេះមកហើយនេះមិន text អ្វីទេនេះគឺកែនៅក្នុងហ្មងបាទវាមិនមែនជាប្រភេទ style ទេបាទ sorry ជាមិនមែនពេល style បាទនេះបាទពេល style នេះបាទ style ឥឡូវខ្ញុំ download មួយទៀតចុះបាទទៅហើយឥឡូវយើងចុចទៅមើលអស់គ្នាបាទនេះ19អ្នកគ្នាយកអាហ្នឹងមកផ្គុំមកផ្សំទុកទៅដើម្បីការប្រើប្រាស់ឥឡូវមក new style នេះខ្ញុំអត់ចង់ទាញចូលខ្ញុំចង់ចូលហើយនេះអញ្ចឹងខ្ញុំចូលផ្នែក3ហើយខ្ញុំចុចពី import ហើយខ្ញុំទៅយកនៅ file ដែលខ្ញុំដាក់នៅ download នេះខ្ញុំទាញវាយកដាក់អញ្ចឹងវានឹង load ដូចគ្នាវានឹង load បាទវានឹង load នេះឃើញទេវានឹង load rush បាទថតនេះឃើញទេអញ្ចឹងខ្ញុំនឹងប្រើនេះខ្ញុំប្រើហ្នឹងហើយគឺជា mode វាសាមញ្ញអញ្ចឹងវាទៅតាមតម្រូវការដែលអ្នកនរគ្នាប្រើសម្រាប់នេះទេបាទឥឡូវខ្ញុំបង្ហាញតែប៉ុណ្្នឹងហើយយើងនឹងមកមើល website បន្តទៀតអញ្ចឹងអានេះអ្នកគ្នាអាចមើលទៅហើយ download តាមហ្នឹងបាទឥឡូវខ្ញុំមកចេញមក file ដើមអានេះដូចជាប្រភេទ bright ផ្សេងក៏ជា pre-churn ដែរអានេះគឺ pre-churn បាទមើលក្នុងហ្នឹងទៅឥឡូវយើងត្រឡប់ទៅកាន់អានេះ category ចូលមើល category មួយសិនបាទនេះ category វាស្តៀងអាមុនអានេះ gradient អានេះតកតងនឹង pen hard អានេះ PDF PSD តកតង Photoshop អញ្ចឹងអ្នកគ្នាចុច Photoshop វានឹងចេញ Photoshop ឲ្យតកតង pop ទាំងអស់ហ្នឹងហើយយើងអាចមកមើលតកតង gradient ការប្រើប្រាស់ gradient នៅក្នុង Adobe Photoshop នេះវាអាច free ឲ្យចង់និយាយថា resource ទាំងអស់នេះគឺអ្នកគ្នាប្រើពេញមួយជីវិតក៏មិនអស់ដែរណាក៏មិនអស់ដែរបាទអានេះស្អីគេតកតងទៅនឹង photo pattern បាទ photo pattern
anh ấy gradient này hay bỏ gradient này đấy đa gradient vàแล้วខ្ញុំបញ្ចប់ទៅនឹងយើងមកមើលតកតងទៅនឹងនេះមាន style មួយចូលនេះមួយសិនបាទនេះ promo style អូខេយើងមកមើលតកតង VTC នៅក្នុងកន្លែងនេះអ្នកគ្នាមកមើលបើសិនជាវាបែងចែកទាំងអស់ខាងក្រោមហ្នឹងហើយអ្នកគ្នាអាចមកមើលនៅកន្លែងនេះfor Mac photo PNG និង video អញ្ចឹងបើសិនអ្នកគ្នាមើល file PNG អ្នកគ្នាចុច PNG មកហើយគ្នាអាច check តកតងទៅនឹងរូបអីគេដូចជាខ្ញុំប្រើរូប boat ឧទាហរណ៍បាទរូប boat អញ្ចឹងវានឹងចេញឲ្យរូប boat ហើយមាន PNG នេះ PNG នៅក្នុងនឹងអញ្ចឹងអ្នកគ្នាអាចមើលប៉ុន្តែនៅក្នុងករណីដែលនៅក្នុងនេះវាមានអក្សរ free នេះគឺអ្នកគ្នាអាច download បានតែបើសិនជាអត់អក្សរ free ទេអ្នកគ្នាអាច download វាបានទេណាហ្នឹងតកតងនឹង website ទាំងអស់ហ្នឹងហើយអានេះដូចគេមាន select ទេហើយនេះយើងអាច free ថានេះវាអត់ free ទេវាខុសគ្នាទៅអញ្ចឹងនេះ free ចាប់ដើម free តែវាមើលយើងអាច download បាននៅក្នុងគឺ file PNG ហើយឃើញទេបាទហើយផ្សេងទៀតតកតងវីដេអូដែលឃើញវីដេអូច្រើនដែលយើងអាចប្រើវាតកតងវីដេអូអ្នកគ្នាអាច select វីដេអូនេះបាទ select វីដេអូមកវានឹង file ចេញជាវីដេអូ background PNG នៅក្នុងហ្នឹងគឺយើងអាចយកមកប្រើប្រាស់បានតកតងនឹង AI បាទនេះគឺពាក្យ AI ដែលយើងពេញនិយមតកតង AI ហើយទីមេរៀនខ្ញុំនឹងមានការបង្ហាញតកតងការប្រើប្រាស់ AI របស់អ្នកនរគ្នាអញ្ចឹងការប្រើប្រាស់នេះគឺច្រើនដែលយើងអាចប្រើទៅលើប្រភេទ AI ទាំងអស់ហ្នឹងbackground មួយចំនួនដែលយើងអាចប្រើវាបាទវា free ហើយវាអត់ជាប់ copyright ទេទាំងអស់ហ្នឹងនេះបាទយើង next page មកយើងនឹងឃើញទាំងអស់ហ្នឹងទៀតហ្នឹងហើយគឺជាប្រភេទនៃការប្រើប្រាស់ទៅលើប្រភេទ AI ដូចខ្ញុំបញ្ជាក់ហ្នឹងថាបើសិនជាវាអត់ចេញសញ្ញា free នេះទេគឺវាអត់ឲ្យទេបាទអានេះ background ដែលយើងអាចប្រើក្នុងកម្មវិធីផ្សេងអញ្ចឹងបើដូចជាតកតងនឹងកន្លឹះមួយចំនួនអានេះតកតង Victor ហើយយើងមើល AI robot អីវាចេញមកច្រើនតកតងហ្នឹងអានេះ human robot អានេះ AI robot all free license បាទយើងអាចនេះបើចុច free license នេះមកបាទនេះចុច free license កន្លែងនេះវានឹងឲ្យយើងជារបស់ free បប្រមូលផ្ដុំគ្នាកុំឲ្យយើងពិបាករកថាអាណាមួយដែលវាអត់ free ចឹងក្នុងនេះគឺវាចម្រាញ់នៅក្នុងនឹងច្រើនតទៅនឹងការប្រើប្រាស់ទៅលើ AI ដែលយើងកំពុងតែពេញនិយមទៅនឹងការប្រើប្រាស់ដោយសារតែ AI វាគោលបំណងរបស់អ្នកបង្កើតគឺគេតម្រូវសម្រាប់អ្នកដែលមានលុយហើយសម្រាប់អ្នកដែលមិនសូវមានលុយដែលយើងហៅថាអ្នកក្រគឺគេនៅរក្សាទុកបាទអញ្ចឹងជន AI វាកំពុងតែដើរឆ្ពោះទៅមុខយ៉ាងខ្លាំងបំផុតបាទចំពោះ Victor ក៏វាសម្បូរដែរដែលវាអាចឲ្យ Victor ទាំងអស់ហ្នឹងហើយយើងចុចទៅ free license មកវានឹងឃើញឲ្យរបស់ free ឲ្យផងយើងតទៅនេះអស់photo នេះ photo ដូចគ្នាណាស្ដាប់ photo ដូចគ្នាហើយតទៅទាំងអស់ហ្នឹងណាដូចជាផ្សេងទៀតអានេះដូចជា more high font ដូចជាអត់មានអីច្រើនទេដូចតែគ្នាខ្ញុំសុំចូលទៅ home វិញហើយមានកន្លែងមួយដែលខ្ញុំធ្លាប់ឃើញខ្ញុំសូមបង្ហាញអានេះជា background បាទនេះជា AI revert image ប៉ុន្តែខ្ញុំអាហ្នឹងដោយសារវាអត់ដឹងថាវាពិបាក revert អីមួយខ្ញុំ revert សាកមុនហើយវារឿងដើរ slow ពេកអញ្ចឹងខ្ញុំអត់បង្ហាញតែប៉ុណ្្នឹងទេខ្ញុំគិតថាមានតែប៉ុណ្្នឹងទេហើយអ្នកគ្នាអាចស្រាវជ្រាវហើយអាចចែកម្លែកទៅមិត្តភ័ក្តិទៅដើម្បីគាត់ជំនួសទៅលើ website មួយទៀតដែលហៅ prefix អញ្ចឹង prefix គឺជា website ទូលំទូលាយហើយប៉ុន្តែនេះក៏ជាទៅការស្គាល់ website មួយចំនួនដែលយើងមកប្រើដែរអរគុណយើងជួបគ្នាសម្រាប់វីដេអូក្រោយទៀតជូនពរសំណាងល្អទាំងអស់គ្នា